លោកជំទាវម៉ាងម៉ាល័យកែកំយ៉ានបានដើមយកថាវិការជួយកសាងឬសមត្ថភាពនៃថារចនាសម្ព័ន្ធរូបវន្តពុទ្ធសាសនានៅទីអារាមវត្តប្រាសាទស្រះកណ្ដាលភូមិខ្ចាស់ឃុំបោះស្បូវស្រុកប្រណិតព្រះខេត្តបន្ទាយមានជ័យបើតាមព្រះដែលជគុណថាមានឡង់ការោចន្ទសុជនចៅអធិការវត្តប្រាសាទស្រះកណ្ដាលនិងជាប្រធានស្ដីទីសមាគមធម្មកថាកម្ពុជា បានមានសង្ឃនិកាជំនួយសកម្មភាពរបស់គណៈកម្មការអាចារ្យវត្តនិងព្រះសង្ឃគង់វត្តនេះក្នុងការកសាងកុដិសាលាធម្មសភានិងព្រះវិហារជាដើមជាមួយនឹងការជោគជិតទុកដាក់រៀបចំទីធ្លាអារាមពីវាលស្រែខ្លាយទៅជាសួនច្បារឬរមណីយដ្ឋានពុទ្ធសាសនាដោយមានកន្លែងលំហែអារម្មណ៍តាមផ្លូវសមាធិកន្លែងគោរពបូជាពុទ្ធរូប រួមទាំងការអនាម័យបរិស្ថានបរិវេណវត្តផងដែរព្រះដេចគុណច័ន្ទសុជនបានមានសង្ឃនិកាបន្តទៀតគឺក្រៅពីកសាងរើសសមាធិផលក៏មានការជួយបង្ហាត់បង្រៀនអសរសាស្ត្រនិងបាលីដល់ក្មេងៗដែលគ្មានទីពឹងឬមានជីវភាពលំបាកនិងបានអនុញ្ញាតឲ្យពួកគេដែលមាននិស្ស័យក្នុងពុទ្ធសាសនាឲ្យបានចូលបួសជាព្រះសង្ឃឬភិក្ខុស្រាប់នៅទីអារាមវត្តនេះទៀតផងចំណែកលោកម៉ៅស៊ីក្រុមការងារក៏បានឲ្យដឹងថាដោយបើឃើញទឹកសទ្ធាសប្បុរសធម៌ ពីសំណាក់គ្រូចៅអធិការវត្តខ្ចាស់ក្នុងការកសាងវិស័យព្រះពុទ្ធសាសនានិងការបណ្ដុះបណ្ដាលធនធានមនុស្សលោកជំទាវម៉ាងម៉ាល័យកែកំយ៉ានបានដើមយកថវិកាផ្ទាល់ខ្លួនចំនួន 20 លានរៀលប្រគេនព្រះសង្ឃ178អង្គដែលក្នុងមួយអង្គ10ម៉ឺនរៀលនិងថវិកាជាង 1 លានរៀលរួមទាំងថវិកា 1520 ដុល្លារសហរដ្ឋអាមេរិកវេប្រគេនគ្រូចៅអធិការវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ដើម្បីរួមចំណែកជាសទ្ធាជួយកសាងសមិទ្ធផលសាសនា ក្នុងទីអារាមវត្តមួយនេះខ្ញុំបាទគៀនច័ន្ទហិននាយកព័ត៌មានស្ថានីយ៍វិទ្យុនិងទូរទស្សន៍អប្សរារាយការណ៍ពីខេត្តបន្ទាយមានជ័យ